បុគ្គលដែលលះបង់បាននៅការប្រជែងគឺលះបង់នៅការចាញ់បានទើបជាបុគ្គលស្ងប់មានការរស់នៅជាសុខគ្រប់ឥរិយាបថទាំង៤ពេលវេលានៃការរស់នៅមានកំណត់ទាំងមិនទៀងទាត់នោះទៅទៀតដូច្នេះបើយើងរវល់តែមួម៉ៅក្តៅក្រហាយការຕົកធ្ងន់ក្បាល យើងនឹងត្រូវអស់ពេលដើម្បីបានគល់ព្រះពុទ្ធអង្គទុកភាពធ្ងន់ក្បាលឲ្យសັດស្នែងធំវែងទៅចុះចំណែកយើងជាមនុស្សគឺថាពេលល្អមានតម្លៃថ្លៃថ្នូរខ្ពង់ខ្ពស់សំគួរនឹងរស់ផុតគ្រោះលោកីពេលជួបប្រធោអង្គព្រះជានស្រីនេខមៈបារមីជោគជ័យឈ្នះទុក ការស្ងប់ចិត្តគឺជាកំពូលនៃសេចក្តីសុខក្នុងលោកឬថាជាសុខក្លឹមពិតប្រាកដចំណែកសុខដតីក្រាន់តែជាសម្បកឬជាគ្រឿងញៀនគ្រឿងស្រវឹងឬក៏ជាគ្រឿងពុលដែលធ្វើឲ្យសត្វលោករងទុក្ខលំបាកតាមក្រោយគ្រប់ព្រះអង្គគ្រប់គ្នាគ្រប់ពេលវេលាគ្រប់ទីកន្លែង មានតែកិច្ចនៃសភាវៈប៉ុណ្ណោះដូចជាទេសនកិច្ចសវនកិច្ចខេយនកិច្ចជាដើមដូច្នេះកិច្ចបដិបត្តិប្រព្រឹត្តទៅដើម្បីការមិនកង្វល់គឺសតិរលឹកដឹងរឿយៗនៅសភាវៈដែលកំពុងប្រកាសការចាប់ផ្ដើមជាថ្មីមិនចេះហួសពេលទេប៉ុន្តែក៏បីប្រយ័ត្ន កុំឲ្យខូចខាតនៅពេលវេលាពោលគឺត្រូវឲ្យច្បាស់ក្នុងការងារជាប្រយោជន៍កុំធ្វើអ្វីៗគ្រាន់តែទៅតាមការពេញចិត្តនោះ